លោកលោកស្រីនិងបងប្អូនស្ងួនគៀជាទីស្រឡាញ់ក្នុងព្រះអម្ចាស់ព្រះយេស៊ូវនៃថ្ងៃនេះសូមលោកអ្នកបើកទីព្រះគម្ពីរពេត្រុសខ្សែទី2ចំពុក1ពីខ19ដល់ខ21ព្រះបន្ទូលបង្កប់ពុទ្ធពេញតែដ ਾਇ សេចក្តីពិតគ្រប់បែបយ៉ាងទូក្នុងជីវិតរស់នៅជាស្ដែងក៏ដូចជាក្នុងប្រវត្តិសាស្ត្រសកលលោកព្រះបន្ទូលជាប្រភពតែមួយគត់ដែលអាចជួយមនុស្សលោកគ្រប់ប្រុសគេចរួយពីសេចក្តីវិនិច្ឆ័យវិញហັນហើយដែលត្រូវការការឡើងនៅបរិលោកនី ព្រះបន្ទូលជាច្បាប់គូរបណ្ដាច់សម្រាប់មនុស្សគ្រប់ប្រុសប្រក័នយកពិសេសចំពោះជនទាំងឡាយណាដែលជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទតើព្រះអម្ចាស់យេស៊ូវគង់នៅឯណាបើយើងមើលត្រង់មិនឃើញព្រះបន្ទូលនោះហើយជាព្រះអម្ចាស់យេស៊ូវគ្រីស្ទជនដែលជឿលើព្រះអម្ចាស់យេស៊ូវគ្រីស្ទជាជនដែលជឿលើព្រះបន្ទូលបើយន្តណាអួតខ្លួនថាគាត់ជឿព្រះយេស៊ូវតែគាត់មិនជឿព្រះបន្ទូលដែលព្រះជាម្ចាស់បណ្ដាលឲ្យសរសេរជាភាសមនុស្សជាតិ ចុញមិនខូពីមនូលីលីទេព្រះបន្ទូលគឺព្រះអង្ម្ចាស់យេស៊ូឯព្រះអង្ម្ចាស់យេស៊ូវិញក៏ជាព្រះបន្ទូលដែរដើម្បីបញ្ញាក់សេចក្តីក្នុងមេរៀនរបស់យើងសូមលោកអ្នកបងប្អូនចង់ចាត់ចូលចំពោះព្រះជាម្ចាស់តាមរយៈលោកគ្រូកុងវិលកុងផនឆុនគម្ពីរពេត្រុសខ្សែទី2ចំពូក1ពីខ19ដល់ខ21 កាលនេះសិវៈពេត្រុសប្រកាសថាលោកបាននៅជាមួយព្រះអម្ចាស់យេស៊ូពេលព្រះអង្គទ្រង់សម្ដែងបដិហានៅលើភ្នំលោកអះអាងថាលោកបានឃើញហេតុការនោះជាក់ច្បាស់នឹងភ្នែករបស់លោកផ្ទាល់ដោយសារហេតុនោះបានជាលោកពូលពាក្យស្ដាប់ទៅគួរឲ្យចម្លែកដោយខាងក្រោមពេត្រុសខ្សែទី2ចំព ুক 1ខ19ហើយយើងខ្ញុំមានពាក្យទំនាយដល់ពិតជាង ដែលគួអោយអ្នករអគ្នាយកចិត្តទុកដាក់តាមដូចជាតាមចង្គៀងដែលភ្លឺក្នុងទីងងឹតតរតែថ្ងៃភ្លឺឡើងហើយផ្កាយព្រឹករះឡើងក្នុងចិត្តអ្នករអគ្នាហើយយើងខ្ញុំមានពាក្យទំនាយដល់បិទជាងពាក្យទំនាយដែលសិវៈបិត្រប្រើនៅក្នុងខនេះមិនមែនជាពាក្យទុះទាយពីគ្រាអនាគតត្រូវកើតឡើងខាងមុខទេ អ្វីបត់នៅក្នុងបົດទំនីនេះមានហេតុការខ្លះៗដែលសម្ដែងពីហេតុការដែលត្រូវកើតឡើងនៅពេលខាងមុខមែនពាក្យទំនីនេះជាព្រះបន្ទូលទាំងស្រុងរបស់ព្រះជាម្ចាស់ព្រះបន្ទូលជាសម្ដីរបស់ព្រះជាម្ចាស់ដែលទ្រង់បង្គាប់ឲ្យមនុស្សបរិស័ទកតត្រាទុកជាភាសាមនុស្សជាតិពេលព្រះជាម្ចាស់បង្គាប់ឲ្យពួកហោរារបស់ព្រះអង្គកតត្រាទុកនៅព្រះបន្ទូលរបស់ទ្រង់ជាភាសាមនុស្សជាតិហោរាររបស់ទ្រង់គ្រប់រូប បិជាយ៉ាងច្បាស់ដោយជាបិជានៅក្នុងខជាបន្តបន្ទាប់ថាព្រះអង្គមិនមែនប្រើមនុស្សប្រៀបដូចជាយើងប្រើអាយងដើម្បីធ្វើអ្វីតាមតែចិត្តយើងនឹកឃើញនោះទេក្នុងអំឡុងពេលដែលពួកហោរារបស់ព្រះអង្គបានកត់ត្រាទុកព្រះបន្ទូលព្រះអង្គអនុញ្ញាតឲ្យហោរារបស់ទ្រង់គ្រប់រូបបញ្ចេញមនុស្សចេតនាបញ្ចេញគុណិតផ្ទាល់ខ្លួនរបស់លោកដែរប៉ុន្តែទោះជាយ៉ាងនោះក៏ដោយ ព្រះជាម្ចាស់មានលក្ខធៀបអាចផ្ទេរគុណធផ្ទេរពីយសម្តីទាំងអបមាណរបស់មនុស្សដែលព្រះអម្ចាស់បដាលឲ្យតែងទៅជាព្រះបន្ទូលរបស់ព្រះអង្គដូច្នេះហើយបានជាព្រះគម្ពីរជាឯកសារដ៏អស្ចារ្យមួយដែលមនុស្សលោកទូទាំងមានព្រះបន្ទូលរបស់ព្រះជាម្ចាស់មានលក្ខណៈបរិសុទ្ធផងមានលក្ខណៈដូចមនុស្សសុចរិតផងព្រះបន្ទូលមានលក្ខណៈដូចព្រះជាម្ចាស់យេស៊ូ តបត្រងជាព្រះដបបរិសុទ្ធទรงជាមនុស្សដបបរិសុទ្ធហើយព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏យ៉ាងដូច្នោះដែរព្រះបន្ទូលសម្ដែងពីរឿងរ៉ាវសុទ្ធសាធរបស់មនុស្សលោកក្នុងពេលតែមួយព្រះបន្ទូលជាសម្ដីបរិសុទ្ធរបស់ព្រះជាម្ចាស់ព្រះបន្ទូលចែងពីហេតុការណ៍ជាក់ស្ដែងដែលកើតឡើងដល់មនុស្សលោកគ្រប់គ្រប់រូបព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនមែនចែងតែពីត្រឹស្ដីម្យ៉ាងប៉ុណ្ណោះប្រងចែងពីបົດពិសោធន៍ដែលមនុស្សលោកគ្រប់រូបឆ្លងកាត់ នៅក្នុងជីវិតព្រះបន្ទូលរបស់ព្រះជាម្ចាស់បញ្ជាក់ជាភាសាមនុស្សជាតិដើម្បីឲ្យមនុស្សជាតិគ្រប់រូបអាចយល់បានសិវៈពេត្រុសជាសាវកដកពងខ្ពស់របស់ព្រះជាម្ចាស់តើលោកអ្នកចង់ជួបជាមួយនឹងលោកដែលនេះទេមនុស្សយើងគ្រប់រូបតែងចង់ជួបបុគ្គលណាដែលមានកែឈមូលបីលបាយនិងជាបុគ្គលដែលគេរាប់ថាជាជាជនមានមុខមាត់ខ្ពង់ខ្ពស់បើលោកអ្នកពិតជាចង់ជួបលោកពេត្រុសមែន យើងមានបົດតនីយដែលប្រសើរជាងលោកពេត្រុសតើយើងមានអ្វីនៅក្នុងដៃរបស់យើងដែលប្រសើរជាងលោកពេត្រុសយើងមានព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ពោលយ៉ាងចំចំឈ្មោះមកកាន់ចិត្តយើងបើមនុស្សយើងអនុញ្ញាតបើកចិត្តឲ្យព្រះជាម្ចាស់មានបន្ទូលឈ្មោះមកកាន់ចិត្តយើងព្រះបន្ទូលរបស់ព្រះជាម្ចាស់មានលក្ខណៈប្រសើរជាងរូបភាពដែលយើងមើលឃើញភ្នែក ហើយនឹងសំលេងដែលយើងឮនឹងត្រជាហើយយើងខ្ញុំមានពីដំណាលដូចជា ng ដែលគួរឲ្យអ្នករាល់គ្នាយកចិត្តទុកដាក់តាមមនុស្សលោកគ្រប់ក្របគ្រប់រូបត្រូវយកចិត្តទុកដាក់ស្តាប់កលែងខ្លះត្រូវប្រព្រឹត្តតាមកលែងខ្លះត្រូវជៀសវាងដោយសក្តីដែលមានចែងនៅក្នុងបົດដំណាលពូលគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ បតនីយដែលសិវៈបិត្រុសលើកយមោសំដែងនៅក្នុងខនេះជាព្រះបន្ទូលទាំងមូលរបស់ព្រះចេមចៈដែលមាន២កំពីលកបាទដល់វិវរណៈទាំងអស់មាន66កាន់តើព្រះបន្ទូលរបស់ព្រះចេមចៈព្រៀបឧបមាដូចជាអ្វីសិវៈបិត្រុសបញ្ជាក់នៅក្នុងសេចក្តីជាបន្តទៅទៀតថាដូចជាតាមចង្គៀងដែលភ្លឺក្នុងទីងងឹតព្រះបន្ទូលជាពន្លឺឬជាចង្គៀងឬជាប្រភពនៃពន្លឺ ប្រៀបដូចជាព្រះអតិធិជ្ជាពលលឺពីលើផ្ទៃមេឃមកដែរព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាកំពឡាំងដែលទាញមនុស្សលោកឲ្យចេញពីលោកិយរួចហើយខិតចូលមកចិត្តព្រះជាម្ចាស់ប្រៀបឧបមាដូចជាព្រះអតិធិជ្ជាពលលឺមកលើលោកសនេវីសព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាពលលឺជាព្រះទេស្ដាជាអត្តពលរបស់ទ្រង់មកក្នុងចិត្តរបស់បកគលម្នាក់ម្នាក់ sob ថ្ងៃយើងមានវត្ថុអស្ចារមួយជាទីសម្រាប់ពឹងពាក់ វត្ថុអស្ចារណោះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាវត្ថុអស្ចារតែមួយគត់ដែលព្រះជាម្ចាស់ប្រើប្រាស់សម្រាប់បដលការណែនាំនិងសម្រាប់ធ្វើជាត្រីវិស័យដឹកនាំជីវិតមនុស្សលោកដែលកំពុងដើរក្នុងពិភពលោកដ៏ធំធេងនេះតទៅពេលណាទៅព្រះជាម្ចាស់ឈប់ប្រើព្រះបន្ទូលរបស់ព្រះអង្គសិវៈពេលប្រោះឆ្លើយថាតរណតែថ្ងៃភ្លឺឡើងហើយផ្កាយព្រឹករះឡើងក្នុងចិត្តអ្នករគនេះ បតាមកំពីវិវរណៈចម្ពុ22ខ16សាវកយូហានបានឧទ្ទិសនាមថ្វាយព្រះអម្ចាស់យេស៊ូវថាទ្រង់ជាផ្កាយព្រឹករះចិញ្ចែងដូច្នេះតម្រុំដល់ពេលព្រះអម្ចាស់យេស៊ូវលេចមកតាំងរាជរបស់ទ្រង់នៅលើផែនដីព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាអធិពលតែមួយគត់ដែលអាចទាញនាំមនុស្សលោកឲ្យដាច់ចេញពីប្រព័ន្ធគ្របគ្រងរបស់លោកីមកស្ថិតនៅក្នុងប្រក្រតដ៏មានព្រះជាស្ដារបស់ព្រះជាម្ចាស់ យើងមានរូបភាពដ៏ល្អអាចយកអ வை មកព្រៀបទៅបានហើយរូបភាពនោះទៀតសោតគឺព្រះបន្ទូលរបស់ព្រះជាម្ចាស់សិវៈពេត្រុសពូលថាហើយយើងខ្ញុំមានពាក្យទំនាយដល់ពេទ្យជាងដែលគួរឲ្យអ្នករាល់គ្នាយកចិត្តទុកដាក់តាមบทទំនាយនោះគឺព្រះបន្ទូលទាំងស្រុងរបស់ព្រះជាម្ចាស់ចាប់ពីលោកកបាត់ដល់វិវរណៈទាំងអស់មាន66កានពេត្រុសខ្សែទី2ចំពុក1ខ20 ដោយដឹងសេចក្តីនេះជាមុនដំបូងថាគ្មានពីឥតនាយណាក្នុងគម្ពីរដែលស្រាយបានតាមតែចិត្តនោះឡើយដោយដឹងសេចក្តីនេះជាមុនដំបូងថាសម្រាប់ពេត្រុសទៅទூយហើយទៅទூយទៀតថានៅក្នុងជីវិតរបស់មនុស្សលោកមានការមួយសំខាន់ជាងគេបងអស់ការសំខាន់ជាងគេបងអស់នៅក្នុងជីវិតរបស់មនុស្សលោកគឺការស្គាល់ព្រះអម្ចាស់យេស៊ូគ្រីសយើងតែងនិយាយយ៉ាងរត់មត់ ថាយើងជឿប្រោនម្ចាស់យេស៊ូគ្រីស្ទឬយើងស្គាល់ប្រោនម្ចាស់យេស៊ូគ្រីស្ទធ្វើដូចមួយដេចដើម្បីយើងដឹងថាយើងស្គាល់ប្រោនម្ចាស់យេស៊ូឬជឿប្រោនតើបើយើងមើលប្រោនមិនឃើញផងយើងអាចស្គាល់ប្រោនម្ចាស់យេស៊ូគ្រីស្ទច្បាស់ដោយស្គាល់ព្រះបន្ទូលរបស់ប្រោនម្ចាស់ឲ្យបានច្បាស់នៅក្នុងជីវិតយើងយើងអាចស្គាល់ប្រោនម្ចាស់យេស៊ូតាមរយៈការស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងស្គាល់ប្រោនម្ចាស់យេស៊ូមិនមែនដោយសារយើងអุปការកិច្ច ព្រះអម្ចាស់យេស៊ូវគ្រីស្ទជាព្រះនោះទេមួយទៀតយើងមិនមែនស្គាល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទដោយសារយើងរោគភ័ន្ត tang បានជាច្រើនដែលបញ្ជាក់ថាព្រះគម្ពីរជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏ទេដែរយើងអាចស្គាល់ព្រះយេស៊ូវយ៉ាងច្បាស់ដោយសារព្រះវិញ្ញាណបូសុតរបស់ព្រះអង្គធ្វើព្រះបន្ទូលរបស់ព្រះអង្គមានភាពពិតប្រកបយ៉ាងជាក់ច្បាស់នៅក្នុងជីវិតយើងព្រះវិញ្ញាណបូសុតបំពេញទូនេទីធ្វើឲ្យព្រះបន្ទូលរបស់ព្រះអង្គ មាននៃខ្លឹមសារនៅក្នុងជីវិតរបស់យើងគ្រប់គ្រប់រូបដោយបានជំរាបជារឿយរឿយមកហើយតាមពតលដំណាក់កាលនេះខ្ញុំអិតចាំបាច់ត្រូវការផ្ោះតាំងអវ័យមកបញ្ជាក់ថាព្រះកម្ពីជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេការទៅនឹងចូលសិក្សាសាលាព្រះកម្ពីដើម្បីត្រៀមបំរើព្រះអង្គខ្ញុំចូលចិត្តអានសុភោណាដែលបញ្ជាក់ថាព្រះកម្ពីជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំធ្វើការសិក្សាស្រាវជ្រាវ ដើម្បីរកឲ្យឃើញក្រែងលោកមានវត្ថុបុរាណណាបញ្ជាក់ថាព្រះគម្ពីរពិតជាព្រះបន្ទូលរបស់ព្រះជាម្ចាស់មែននៅក្នុងវិស័យស្រាវជ្រាវមានភស្តុតាងជាច្រើនបញ្ជាក់ថាព្រះគម្ពីរពិតជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ពេលធ្វើការសិក្សាស្រាវជ្រាវរួចហើយជួបប្រទះនឹងឯកសារទាំងនោះខ្ញុំមានចិត្តស្បាយរីករាយយ៉ាងអស្ចារ្យដោយជាបានទទួលគំណប់អ្វីមួយដ៏ថ្លៃវិសេសកាលនោះខ្ញុំត្រូវការភស្តុតាងយ៉ាងដូច្នោះមែន ពន្តែតាមដំណាក់កាលបច្ចុប្បន្ននេះខ្ញុំឥតត្រូវការភោះតាងអ្វីដើម្បីមកបញ្ជាក់ថាព្រះកម្ពីពិតជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៀតទេតើធ្វើដូចម្ដេចដើម្បីឲ្យខ្ញុំដឹងប្រកាសថាព្រះកម្ពីជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំដឹងប្រកាសពីព្រោះព្រះវិញ្ញាណបូសុតរបស់ព្រះជាម្ចាស់ធ្វើឲ្យព្រះបន្ទូលរបស់ព្រះអង្គមានន័យខ្លឹមសារនៅក្នុងជីវិតខ្ញុំមិនមែនតែខ្ញុំប៉ុណ្ណោះទេខ្ញុំបានទទួលសម្បត្តិពីអ្នកស្ដាប់ជីច្រើន គេបញ្ជាក់គាំទ្រថាព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គបានធ្វើឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់មានន័យខ្លឹមសារសម្រាប់គេដោយព្រះអង្គធ្វើឲ្យមានន័យខ្លឹមសារនៅក្នុងជីវិតខ្ញុំដែរនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់មានជាស្តាយើងត្រូវតតួស្គាល់ហេតុការណ៍នេះថាជាការពិតព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គមានភារៈធ្វើឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់មានន័យខ្លឹមសារនិងមានភាពពិតប្រកបនៅក្នុងជីវិតរបស់យើងបើយើងព្រមអានព្រះបន្ទូលរបស់ព្រះអង្គ ព្រមទាំងសូមអរព្រះវិញ្ញាណបស់របស់ព្រះអង្គធ្វើជាគ្រូបង្រៀនពង្រៀនយើងគ მიან ពាកដំណាលណាក្នុងកំពីដែលស្រាយបានតាមតៃចិត្តនោះឡើយនៅក្នុងឃ្លានេះសិវៈពេជ្រត្រចង់បញ្ជាក់ឲ្យបានច្បាស់ថាក្នុងព្រះកំពីទាំងមូលយើងមិនអាចដកហូតយកខគំពីណាមួយមកធ្វើជាស្តីពិតដាច់ដោយឡែកផ្សេងពីកំពីដទៃទៀតដែលសំដែងពីរឿងដដែលនោះទេដូច្នេះឲ្យបានជា ខ្ញុំនិងសហការីខំបង្ហាត់បង្រៀនព្រះបន្ទូលតាមប្រពន្ធក្នុងព្រះកម្ពីកាលព្រះជាម្ចាស់មានបន្ទូលពីអង្គើបាបនិងផ្ដល់តំណស្រ័យអង្គើបាបព្រះមានបន្ទូល២លោកកបាត់ដល់កម្ពីវិវរណៈដោយគ្នាសុតសាទអត្មានការបដូផ្លាស់អ្វីតរតែសោះនៅក្នុងព្រះកម្ពីលោកកបាត់ព្រះមានបន្ទូលយ៉ាងណាកាន់ព្រះកម្ពីផ្សេងទៀតព្រះមានព្រះបន្ទូលពីតំណើមួយនោះយ៉ាងនោះដែរព្រះមិនដែលធ្វើការលូតផ្លោះរឿងទៅដើលនោះ សម្ដែងនៅក្នុងព្រះគម្ពីរមួយយ៉ាងដូច្នេះសម្ដែងក្នុងព្រះគម្ពីរមួយទៀតយ៉ាងដូច្នោះជាដាច់ខាតដូច្នេះហើយបានជាខ្ញុំមានគំត្រោដោយការដកហូតយកខគម្ពីរណាមួយមកធ្វើជាគោលលទ្ធិប្រចាំក្រុមឬខ្លះទៀតយកមកប្រើជាគោលលទ្ធិប្រចាំខ្លួនរបស់យើងបាលុណេចចង់ប្រកាន់គោលលទ្ធិបែបណាមួយតែគោលលទ្ធិរបស់លោកអ្នកមិនត្រូវតាមប្រពន្ធក្នុងព្រះគម្ពីរដើមលោកអ្នកកំពុងកសាងគោលលទ្ធិណាមួយដាច់ដោយឡែក កូពីព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្រាប់លោកអ្នកហើយសូមលោកអ្នកមេត្តាប្រយ័ត្នប្រយែងឲ្យមែនទែនក្រែងលោលោកអ្នកคลាយទៅជាជន់បំផ្លែងព្រះបន្ទូលរបស់ព្រះជាម្ចាស់ដោយដកយកខគម្ពីរណាមួយមកធ្វើជាគោលចរិតរបស់លោកអ្នកផ្ទាល់ខ្ញុំសូមធ្វើការប្រៀបធៀបពីគ្រោះថ្នាក់ដែលអាចកើតមានឡើងដល់អ្នកជឿបើសិនជាបុគ្គលណាម្នាក់ដកយកខគម្ពីរណាមួយមកបកស្រាយតាមតែអំពើចិត្តរបស់ខ្លួន បច្ចុប្បន្នយើងមានរົດយន្តប្រើកង់4ម្តែប៉ុណ្ណោះយើងមានមនុស្សដែលគេចេះធ្វើកង់1សម្រាប់ជិះដែរនៅក្នុងចំណោមមនុស្សលោកដែលប្រើប្រាស់យានយន្តផ្សេងផ្សេងសម្រាប់ធ្វើដំណើមនុស្សដែលចេះជិះកង់តែ1មានតិច្គ្នាជាទីបំផុតចំណែកមនុស្សដែលប្រើយានយន្តកង់4មានច្រើនលឺលុបហើយអ្វីបានជាមនុស្សពីជ្រើនប្រើយានយន្តកង់4ហើយអ្វីបានជាមនុស្សភៀកតិច្ប្រើកង់1 អ្នកធ្វើដំណើដោយប្រើយានយន្តកង់4មានសុវត្ថិភាពច្រើនជាងអ្នកប្រើកង់1ម្ដងនោះខ្ញុំអង្គុយមើលទូរទស្សន៍ពីសិល្បៈកលលេងស៊ីកម្នាក់គាត់ជិះកង់1ពេលគាត់សម្ដែងទីកាលអីពេលនោះស្រាប់តែសិល្បៈកលរូបនោះធ្លាក់ពីលើកង់របស់គាត់ពេលគាត់កំពុងធាក់យ៉ាងលឿនគាត់ត្រូវមានការអាម៉ាស់យ៉ាងខ្លាំងចំពោះភ្នែករបស់អ្នកសេនិកជនរាប់ពាន់រាប់ម៉ឺនអ្នកស្រាប់ថ្ងៃគ្រឹះបាល់សាត់ខ្លះក៏ដូចគ្នាដែរ គ <chat> ្រីបោស័តដួលខ្មាស់គេពីព្រោះគេឬយោគខកគម្ពីណាមួយមកធ្វើជាទីពឹងពាក់អាស្រ័យរបស់គេបើលោកអ្នកចង់ពឹងពាក់អាស្រ័យលើព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកអ្នកមិនត្រូវដកយោគខកតែមួយមកពឹងពាក់យ៉ាងដូច្នេះទេដើម្បីឲ្យអាចដឹងថាព្រះបន្ទូលនោះពិតជាចែងដោយលោកអ្នកគិតមែនលោកអ្នកត្រូវមើលខកគម្ពីជាច្រើនទៀតមកអមគ្នាយើងត្រូវយោគយ៉ាងតិចបំផុត ២ឬ៣ខឬកមួយចម្ព у ក៏សឹងមានដើម្បីឲ្យយើងអាចដឹងប្រកាសថាការយល់ដឹងរបស់យើងពិតជាត្រឹមត្រូវតាមគំនិតដើមរបស់ព្រះជាម្ចាស់មែនសព្វៈពេត្រុសទូនមានថាគ្មានពាក្យទំនាយណាក្នុងគម្ពីរដែលស្រាយបានតាមតែចិត្តនោះឡើយយើងត្រូវរកខគម្ពីរជាច្រើនដើម្បីគ្រប់តរខគម្ពីរមួយដែលយើងគិតថាជាការពិតសម្រាប់យើងយកមកអនុវត្តនៅក្នុងជីវិតរស់នៅ Petrokhsaidti 2ចំពោះ1ខ21ត្បិតសេចក្តីទំនាយមិនដាលមកដោយបំណងចិត្តមនុស្សទេគឺជាមនុស្សបោរិស័ទរបស់ព្រះដែលបានទាយដោយសារព្រះវិញ្ញាណបោរិស័ទទ្រង់បណ្ដាលវិញត្បិតសេចក្តីទំនាយមិនដាលមកដោយបំណងចិត្តមនុស្សទេក្លៀនេះសិវៈពេត្រូពូលសម្ដៅទៅកាន់បុតទំនាយដែលហោរារបស់ព្រះជាម្ចាស់បានពូលប្រកាសក្នុងព្រះគម្ពីរសញ្ញាចាស់ បតនីទាំងនោះមិនមែនជាការបង្កើតឡើងដោយបុគ្គលណាម្នាក់ទេយើងយកឧទាហរណ៍ដូចជា Horai Sai តចុះ Horai Sai មិនមែនអគុយអគុយដែលឃើញថាអញចង់សរសេរអត្ថបទមួយហើយបញ្ជាក់ប្រាប់គេថានេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់អញយកអត្ថបទនោះទៅបង្រាយរោងពុំរួចហើយបើគេយល់ថាល្អគេឲ្យលួយអញខ្លះរួចហើយអញយកមកសរសេរបញ្ចប់អះអាងថាជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ sob ថ្ងៃ អ្នកនិពន្ធភិកចរើនគិតឃើញពីកំរៃដែលទទួលបានដោយសាសនាដៃរបស់លោកចំណែកហរ៉ាអេសាយមិនមានគុណិតយ៉ាងដូចនោះទេហរ៉ាអេសាយជាមនុស្សបរិសិទ្ធរបស់ព្រះជាម្ចាស់សិវៈបេត្រូបញ្ជាក់ពីបតនីយតាមបាមាដែលមាននៅក្នុងព្រះកម្ពីសញ្ញាចាស់លោកបញ្ជាក់ថាបតនីយទាំងនោះមិនមែនសុសេរឡើយដោយបំនាំចិត្តរបស់មនុស្សតែព្រះជាម្ចាស់បានរើសមនុស្សបរិសិទ្ធរបស់ព្រះអង្គឲ្យកត់ត្រាទុកសេចក្តីដែលព្រះវិញ្ញាណបូសុតរបស់ទ្រងជាអ្នកដឹកនាំ ដូចនេះបានជាសព្វៈពេត្រុសក៏ចំណាំថាត្បិតសក្តីទំនាយមិនដាល់មកដោយបំណងចិត្តមនុស្សទេហរ៉ាអ៊ីសាយមិនបានប្រឌិតរឿងនោះតាមគំនិតរបស់โลกតរតែសោះគឺជាមនុស្សបរិសុទ្ធរបស់ព្រះដែលបានទាយដោយសារព្រះវិញ្ញាណបរិសុទ្ធទ្រង់បណ្ដាលវិញសូមលោកអ្នកមេត្តាជ្រាបឲ្យបានច្បាស់ពីខ្លឹមសារនៃពាក្យមនុស្សបរិសុទ្ធពាក្យថាមនុស្សបរិសុទ្ធមិនមែនមានន័យថាពួកហរ៉ារបស់ព្រះជាម្ចាស់តាមបាមិនសតតិជជុនបរិសុទ្ធដាច់គេសម័យโลกរស់នៅទេ បុរិស័ក្តិរបស់ព្រះជាម្ចាស់គឺជាមនុស្សដែលលោកធ្វើការជ្រឹះរឹសមិនប្រព្រឹត្តអំពើបាបណាមួយដែលលោកមានសិទ្ធអាចប្រព្រឹត្តបានដោយយល់ដល់ទូនិតិរបស់លោកជាហោរារបស់ព្រះជាម្ចាស់បច្ចុប្បន្នយើងអាចធ្វើជាគ្រិស្តបរិស័ទបរិស័ទបានដែរគ្រិស្តបរិស័ទបរិស័ទមិនមែនជាគ្រិស្តបរិស័ទដែលរស់នៅដាច់ឆ្ងាយពីទុកលំបាករបស់មនុស្សលោកទេម្យ៉ាងទៀតគ្រិស្តបរិស័ទបរិស័ទក៏មិនមែនជាជនដែលមិនដែលធ្លាក់ខ្លួនប្រព្រឹត្តអំពើបាបដែរ គ្រីបបរិស័តបរិស័តគឺជាគ្រីបបរិស័តដែលជ្រឹះរឹះមិនប្រព្រឹត្តអំពើបាបណាមួយដែលខ្លួនមានសិទ្ធអាចប្រព្រឹត្តបានដោយយល់ថាខ្លួនជាកូនរបស់ព្រះជាម្ចាស់ពាក្យថាបរិស័តមានន័យថាញែកដាច់ដោយឡែកទ IEEE ដោយសារព្រះវិញ្ញាណបរិសុទ្ធប្រំដែលវិញនៅក្នុងគូលគណិតជាភាសាក្រិកការបណ្ដាលដោយព្រះវិញ្ញាណបរិសុទ្ធមានឧទាហរណ៍ដូចជាទូកមួយធ្វើដំណើរដោយបើកដង សម័យដើមគេប្រើទូកឆ្លងកាត់តលេសាប់ដោយប្រើក្តោងកណ្ដាក្តោងត្រូវខ្យលហើយអ្នកបញ្ជាទូកអាចបញ្ជាទៅតាមផ្ទឹះដែលខ្លួនចង់ឲ្យទូកធ្វើដំណើរទៅដល់សាវកពេត្រុសចង់បញ្ជាក់ថាមនុស្សបរិសិទ្ធរបស់ព្រះជេមចាបណ្ដឲ្យព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គដឹកនាំចិត្តលោកពេលដែលលោកកាត់ត្រាព្រះគម្ពីរទូកជាព្រះបន្ទូលរបស់ព្រះជេមចាមុននឹងយើងសិក្សាជាបន្តទៅទៀតសូមយើងគុំផ្លិច តាមសម្បទាទី2របស់លោកពេត្រុសជាពៀបណ្ដាំចុងក្រោយរបស់លោកមុនលោកត្រូវគេយកទៅប្រហារជីវិតនៅក្នុងពៀបណ្ដាំចុងក្រោយនេះលោកផ្ដោតការយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើសារៈសំខាន់នៃព្រះបន្ទូលរបស់ព្រះជេមចាបន្ទាប់ពីពួកសាវកលាចាកពីផែនដីនេះទៅមានការបង្កើតបង្រៀនคล้ายๆជាច្រើននៅក្នុងចំណោមពួកគ្រិសបរិស័ទដូច្នេះបានជាសាវកពេត្រុសទូនមាន ហើយទូនមានទៀតឲ្យគ្រិសបូស័តគ្រប់រូបត្រូវស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យបានច្បាស់លាស់ទើបអាចកិច្ចរួចពីភាពខុសឆ្គងទាំងនោះបានសិវៈពលក៏ដូចគ្នាដែរលោកសង្កត់ធ្ងន់ពីសារៈសំខាន់នៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្នុងកូរីធីមទៃខ្សែទី2ចំពោះ3ខ16លោកពូលថាគ្រប់ទាំងបတ်គម្ពីរគឺជាព្រះទ្រង់បានបញ្ជាក់ព្រះវិញ្ញាណបំដាលឲ្យតែងទេក៏មានប្រយោជន៍សម្រាប់ការបង្រៀន ការរំលឹកអដឹងខ្លួនការប្រដៅតម្រង់និងការបង្ហាត់ខាងឯសក្តិសិទ្ធិរតសិវៈពេត្រូសបានអះអាងថាមនុស្សសិទ្ធិរតរបស់ព្រះគាត់ត្រាទុកព្រះបន្ទូលដោយសារព្រះវិញ្ញាណបូសុទ្ធត្រង់បੰដាលឲ្យលោកតែងព្រះជាម្ចាស់អាចប្រើហោរាបូសុទ្ធរបស់ទ្រង់ឲ្យគាត់ត្រាទុកព្រះបន្ទូលតាមលក្ខណៈសម្បត្តិនិងទេពកុសលរបស់ហោរាម្នាក់ម្នាក់ព្រះជាម្ចាស់អាចប្រើលក្ខណៈសម្បត្តិទាំងនោះ អឲកតត្រាព្រះបន្ទូលរបស់ព្រះអង្គទុកជាភាសាមនុស្សជាតិសម្រាប់មនុស្សលោកទូទៅ sob ថ្ងៃព្រះជាម្ចាស់មិនមានបន្ទូលតាមរយៈអ្វីផ្សេងពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលត្រង់បានបង្គប់ឲ្យពួកហោរារបស់ព្រះអង្គកតត្រាទុកដោយសារព្រះវិញ្ញាណបរិសុទ្ធបណ្ដាលរួចហើយនោះទេបើព្រះអង្គចង់មានបន្ទូលមកកាន់មនុស្សលោក sob ថ្ងៃនេះក៏ព្រះអង្គនៅតែមានបន្ទូលតាមរយៈព្រះបន្ទូលដែលព្រះជាម្ចាស់បង្គប់រួចមកហើយនោះដែរ ដូចនេះបានជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាឯកសារមកពីព្រះក៏ជាឯកសារដែលមនុស្សលោកអាចកត់ត្រាទុកជាភាសាមនុស្សជាតិព្រះបន្ទូលរបស់ព្រះជាម្ចាស់មានលក្ខណៈដូចព្រះម្ចាស់យេស៊ូគ្រីស្ទពេលព្រះម្ចាស់យេស៊ូគង់នៅលើផែនដីនេះព្រះអង្គទ្រង់ព្រះកន្សែងនៅភ្នូររបស់លោកឡាសាតែព្រះអង្គអាចប្រោះឡាសាឲ្យយល់ពីស្លាប់ឡើងវិញព្រះអង្គគង់នៅក្បែរមាត់អណ្ដូងពីព្រោះព្រះអង្គនឿយហត់ហើយស្រេកទឹក តែព្រះអងអាចផ្ដោតទឹកដល់មនុស្សមានបាបដែលគ្មានទីពឹងពាក់ព្រះអង្គផ្ទុំលក់នៅលើទូកក្នុងពេលព្រះអង្គអាចបង្គប់ខ្ខោភျោះឈប់ធ្វើសកម្មភាពព្រះមេជះយេស៊ូជាមនុស្សសត្វសាតហើយព្រះអង្គក៏ជាព្រះសត្វសាដដែរដូច្នេះព្រះគម្ពីរជាសម្ដីរបស់ព្រះជាម្ចាស់ក្នុងពេលដដែលជាពាក្យរបស់មនុស្សលោកបុគ្គលដែលអធិប្បាយព្រះបន្ទូលត្រូវជឿប្រកាសថាពាក្យដែលគេអធិប្បាយនោះគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ បើបុគលណាម្នាក់មិនជឿថាជាព្រះបន្ទូលរបស់ព្រះជាម្ចាស់បុគលនោះព្រៀបឧបមាដូចជាអ្នកវងវៀងម្នាក់ត្រូវខ្លាដេញខំនៅក្នុងព្រៃពេលខ្លាគម្រាមកំហែងដល់គាត់គាត់កាប់ខ្លានោះមួយកំិតតែមិនត្រូវខ្លាត្រូវឲ្យគល់ឈើដែលគាត់ទុំពីលើគាត់កាប់គល់ឈើនោះរហូតដល់រលំតើតែខ្លាចាប់គាត់ហើយស៊ីអស់ទៅ ដូច្នេះបុគ្គលណានដែលប្រកាសព្រះបន្ទូលតែមិនជឿថាជាព្រះបន្ទូលរបស់ព្រះជាម្ចាស់បុគ្គលនោះជាមនុស្សលីលាព្រះបន្ទូលជាមូលដ្ឋានដល់រឿងមមសម្រាប់ជំនឿរបស់គ្រីបរិស័ទយើងមិនត្រូវទុកចិត្តលើរូបភាពផ្នែកយើងមើលឃើញក៏ដូចជាទុកចិត្តលើសំឡេងដែលជាយើងឮទេយើងត្រូវទុកចិត្តពឹងពាក់ទាំងស្រុងទៅលើសក្តីដែលព្រះបន្ទូលរបស់ព្រះអម្ចាស់បានចែង បើយើងចង់រកភោះតាំងបញ្ជាក់ថាព្រះកម្ពីពិតជាព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងអាចរកភោះតាំងបានយ៉ាងគ្រប់គ្រាន់ខ្ញុំបានបញ្ជាក់ពីដំណើនេះរួចហើយភោះតាំងមួយក្នុងចំណោមភោះតាំងជាច្រើនទៀតដែលអាចបញ្ជាក់ពីដំណើនេះបានគឺនៅក្នុងព្រះគម្ពីរទាំងមូលบทតនីយ1ភា3បានសម្រាប់ចែងជារូបរៀងរួចទៅហើយយើងមិនចាំបាច់ធ្វើការប៉ាន់ស្មានពីบทតនីយទាំងនោះទេឧទាហរណ៍ដូចជាบทតនីយទាំងអស់មាន350 តើត anyway, um ោងន right. right. ឹង right ប្រសម្ពាជយេស៊ូជាងមកលើកទី1ក្នុងព្រះកម្ពីសញ្ញាចាស់បទតនីទាំង350នោះបានសម្រាប់ចែងជារូបរាងរួចបាត់អស់ទៅហើយនៅលើโลกនេះគ្មានមនុស្សណាម្នាក់អាចទាយត្រូវបាន100%យ៉ាងដូចនេះទេស្វាពេត្រុសពូលអះអាំងនៅក្នុងខ19ថាហើយយើងខ្ញុំមានពាក្យតនីដល់ពិតជាងដែលគួរឲ្យអ្នករាល់គ្នាយកចិត្តទុកដាក់តាម បົດតន ೀಯ ទៅនោះគឺជាព្រិយបន្ទូលរបស់ព្រះជាម្ចាស់ដែលយើងអាចយកជាទីពឹងពះអាស្រ័យបានមនុស្សយើងចេះទាយដែរប៉ុន្តែមិនសូវប្រកបដោយយើងនិយាយប៉ុណ្ណោះទេខ្ញុំសុំជួនឧទាហរណ៍មួយឧទាហរណ៍ខ្ញុំសុំទាយថាថ្ងៃស្អែកមានភ្លៀងការទស្សទាយរបស់ខ្ញុំអាចត្រូវប្រហែលជាពាក់កណ្ដាលប៉ុន្តែបើខ្ញុំបន្ថែមទំនាយនោះថាភ្លៀងម៉ោង10ជុកម៉ោង2ក្នុងករណីនេះធៀបទៅនឹងទំនាយរបស់ខ្ញុំ ត្រូវចុះមកនៅត្រឹមគម្រិត25%បើខ្ញុំហ៊ានទាយបន្តែមទៀតថាពេលចាប់ផ្ដើមមានភ្លៀងតិចតិចហើយចិត្តมองពីភ្លៀងកាន់តែខ្លាំងលោកអ្នកអាចវាយតម្លៃបានហើយថាតើតើពីរបស់ខ្ញុំនីយាយនេះពិតឬមិនពិតធៀបពិតត្រូវថយមកដល់គម្រិតសូន្យចំណាយប្រាក់បន្តូលរបស់ព្រះជាម្ចាស់មានភាពផ្ទុយស្រឡះពីការទូទ្យីរបស់ខ្ញុំ ព្រះបន្ទូលរបស់ព្រះជាម្ចាស់មានលក្ខណៈពិតដែលយើងអាចធ្វើការពឹងពាក់អាស្រ័យបានដូច្នេះព្រះបន្ទូលរបស់ព្រះជាម្ចាស់មានលក្ខណៈត្រឹមត្រូវខ្ពស់បំផុតដែលយើងអាចយកធ្វើជាអត្តពលលើជីវិតរស់នៅរបស់យើងព្រះគម្ពីរពិតជាព្រះបន្ទូលរបស់ព្រះជាម្ចាស់មែនត្បិតព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គធ្វើឲ្យអត្ថបទទាំងនោះមាននៃក្លឹមសារព្រមទាំងបដូរផ្លាស់ជីវិតរបស់យើងទៅតាមសក្តីសុចរិតរបស់ទ្រង់ ឥឡូវនេះយើងឆ្លេះការសិក្សាគម្ពីពេត្រុសខ្សែទី2ត្រឹមនេះសន្តចោះតម្រាំយើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ទ្រង់ប្រទានពរដល់ធម្មដំដល់លោកអ្នកបងប្អូនគ្រប់ៗគ្នាបើលោកអ្នកពិតជាដើរជាមួយព្រះមែនលោកអ្នកពិតជាធ្វើព្រះនឹងព្រះយេស៊ូវជាមិនខាន